សួស្តីអ្នកទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះគឺយើងបានមកដកលុយជាមួយនឹងកម្មវិធី Bingo Live Bingo Live យើងអាចរកលុយបានណាធម្មតាយើងអាច live អញ្ចឹងទៅយើងរកលុយបានតោះឥឡូវយើងទៅដកលុយទាំងអស់គ្នាអញ្ចឹងរបៀបនៃការដកលុយយើងគ្រាន់តែវាយ password បាយអីអញ្ចឹងមកយើងដាក់ជាមួយនឹងប្រាក់ដែលយើងចង់ដកថ្ងៃនេះខ្ញុំដក244ដុល្លារ OK ខ្ញុំរកបានប៉ុណ្ណឹងអញ្ចឹងខ្ញុំលក់ឲ្យចៃជី OK អញ្ចឹងចុចតាមខ្ញុំមកអញ្ចឹងបើសិនជាអ្នកគេចង់ជន់សាញរកលុយអីអាចតំណត្រមកខ្ញុំបានណា OK នេះយើងថតមកប៉ុស្សិនកន្លែងនេះយើង confirm ហើយចុចគ្រីយើង confirm ម្ដងទៀត OK កន្លែងនេះយើងថតមកប៉ុស្ទៀតទៅហើយយើងចេញវិញយើងទៅផ្ញើឲ្យគាត់មើលផ្ញើថតមិញហ្នឹងណា OK ឥឡូវយើងផ្ញើឲ្យគាត់យើងចូលទៅមើលកន្លែងដែលគេផ្ញើឲ្យយើង OK យើងចុចចូលទៅកន្លែងហ្នឹងទៅ OK យើងឃើញអញ្ចឹងយើងផ្ញើរូបថតឲ្យគាត់បន្ទាប់ពីយើងផ្ញើរូបថតដែលយើងថតហើយគាត់ចាប់ផ្ដើមចូលមើលយើងហើយអញ្ចឹងគាត់ឲ្យយើងចុចលើ link មិញហ្នឹងឲ្យយើង confirm ម្ដងទៀតដើម្បីគាត់បាញ់លុយមកឲ្យយើងអញ្ចឹងណាអញ្ចឹងបើបងប្អូនដែលចង់រកលុយតាមកម្មវិធី Bingo Live អាចតាក់ទងមកខ្ញុំបានសម្រាប់ Telegram ខ្ញុំដាក់នៅខាងលើហ្នឹង OK នេះបន្ទាប់ពីគាត់ឲ្យចុចហើយយើងទៅ confirm ម្ដងទៀតថតឲ្យគាត់មើល OK ឥឡូវនេះយើងថតឲ្យគាត់មើលមកបោះទៀតមកហើយយើងទៅផ្ញើឲ្យគាត់ដូចមិញអញ្ចឹងឲ្យគាត់ទូទាត់ OK 244ដុល្លារ OK គាត់បាញ់លុយមកហើយអញ្ចឹងវីដេអូគឺមានតែប៉ុណ្្នឹងហើយបើសិនជាបងប្អូនឯងចង់ live រកលុយក្រៅម៉ោងយើង live មួយថ្ងៃត2ម៉ោងឯងយើងមានពេលតនេះទៅ2ម៉ោងយើង live លេងទៅយើង live និយាយគ្នាលេងអីចឹងទៅហើយមាន sponsor យើងគប់ពីយើងចឹងមកយើងអាចរកលុយតាមនឹងបានអញ្ចឹង OK បើសិនណាគេចង់ live ចុចផ្សាយរកលុយតាមកម្មវិធី Bingo Live អាចតាក់ទងមកខ្ញុំបាន OK bye bye.